ដែលបានបង្កឲ្យមានការបាត់បង់ទឹកនិងការជួសជុលប្រឡាយជាច្រើនកន្លែងនៅតំបន់ដែលប្រឈមខ្ពស់ហានិភ័យនៃទឹកជំនន់មន្ត្រីជំនាញនៃក្រសួងធនធានទឹកនិងអូតូនីយមនៅព្រឹកថ្ងៃទី15ខែកញ្ញាឆ្នាំ2007បានដឹកនាំក្រុមការងារចុះត្រួតនៅប្រឡាយទឹកជាច្រើនកន្លែងដើម្បីពន្យារការជួសជុលឲ្យបានចប់តាមផែនការដែលបានគ្រោងទុក បាតាអេដាមចាន់ស៊ីណាតរដ្ឋលេខាធិការនៃក្រសួងធនធានទឹកនិងអូតូនីយមខេត្តបន្ទាយមានជ័យនិងមន្ត្រីជំនាញជាច្រើនទៀតគឺបានចូលពិនិត្យសភាពការទឹកនៅក្នុងតំបន់ព្រៃខ្ពស់តំបន់អូដូនតាសណ្ដាន់តំបន់អូដូនអ៊ូតំបន់អូមកៈតំបន់អូចាតំបន់អូស្ងួតតំបន់សឿតំបន់ពោពីដើមនិងបានជំរុញការងារការដ្ឋានសំណង់ប្រព័ន្ធធារាសាស្ត្រក្នុងតំបន់ទាំងនេះឲ្យបានប្រព្រឹត្តទៅឆាប់ចប់តាមផែនការ ជាមួយគ្នានេះផងដែរអេដាមលឹមគិនហៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនីយមគឺបានសម្រេចអនុញ្ញាតឲ្យធ្វើការដោះទឹកទាំងអស់ពីតំបន់ព្រំដែននិងតំបន់មេឡៃទៅតាមសំណង់ប្រព័ន្ធធារាសាស្ត្រអូចាដែលជាទឹកដ៏ធំចូលទៅបឹងទន្លេសាបជាបន្ទាន់ដើម្បីបញ្ជាការជន់លិចនៅក្នុងខេត្តបន្ទាយមានជ័យនិងក្នុងពេលឆាប់ៗនេះសូមបញ្ជាក់ថាដោយសារតែខេត្តបន្ទាយមានជ័យក៏ដូចជាបណ្ដាខេត្តដទៃទៀត តែងតែយាយីដោយឥទ្ធិពលនៃវិសម្ពាធទាបបាទទៅពុះធម្មជាតិនានានិងបំរែបំរួលអាកាសធាតុឥតស្រាក់ស្រានជាហេតុធ្វើឲ្យមានចំនួនទឹកភ្លៀងយ៉ាងគំហុកដែលនៅពេលកន្លងមកចំនួនទឹកភ្លៀងបានបង្កឲ្យមានការជន់លិចយ៉ាងលឿនអាស្រ័យហេតុនេះហើយទើបក្រសួងធនធានទឹកនិងអូតូនីយមធ្វើការជួសជុលស្ដារឡើងវិញលើអូដូនអ៊ូនិងអូមកាដើម្បីជួយដោះទឹកចំនួនគ្រប់ប្រភេទឲ្យធ្លាក់ចូលទឹកបឹងទន្លេសាបគឺធ្វើយ៉ាងណាឲ្យបានលឿ